ដបសារទួលតំពងរកឃើញអ្នកលក់គ្រឿងដែកម្នាក់កើតគូវីដបងប្អូនជាទីគ្រប់រອບអានឥឡូវនេះគូវីដបាននៅរាយបាយគ្រប់ទីកន្លែងហើយវាអាចឆ្លងដល់បងប្អូនជាប្រចាំគ្រប់ពេលវេលាបើសិនជាមានករណីមិនមានការប្រុងប្រយ័ត្នហើយមិនគោរពទៅតាមសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលក៏ដូចជាមិនគោរពទៅតាមសេចក្តីណែនាំរបស់និមទីសុខាភិបាលក៏ដូចជាបាអញ្ញាធននោះ បងប្អូនជាទីគោរពរាប់អានបើសិនជាមានកូវីដកើតឡើងក្នុងភូមិណាការបិទគប់ភូមិនោះនឹងកើតមានឡើងដែរអញ្ចឹងវេលធ្វើឲ្យបងប្អូននៅក្នុងភូមិដែលរោគសីនេះទាំងអស់ហ្នឹងប្រកាសជាមានការលំបាកដោយសារអ្វីនៅពេលដែលបិទគប់ភូមិនឹងហើយផ្ទុះភូមិនឹងហើយអញ្ចឹងបងប្អូននឹងប្រាថពដល់ជីវភាពនៅក្នុងករណីបិទគប់រយៈពេល14ថ្ងៃឬក៏រយៈពេលណាមួយដែលត្រូវបានអាជ្ញាធរ local បានដាក់កំណត់ ហើយអ្នកដែលរងគ្រោះបំផុតនោះគឺបងប្អូនប្រជាមិត្តអ្នកនៅក្នុងតំបន់នឹងផ្ទាល់តែម្ដងដែលខ្លាចទីជាអ្នករងគ្រោះរងគ្រោះបញ្ហាសេដ្ឋកិច្ចនៅក្នុងសង្គមគ្រួសារតូចផងនិងសង្គមគ្រួសារធំផងដោយសារតែបញ្ហារងគ្រោះនេះដូចជាបងប្អូនប្រជាប្រជាមិត្តទាំងអស់សូមមេត្តាប្រុងប្រយ័ត្ននៅថ្ងៃទី29ខែមីនាឆ្នាំ2021នេះអនុគណៈកម្មាធិការស្រាវជ្រាវ នឹងជំងឺកូវីដលោកបានផ្ដល់ព័ត៌មានពីករណីរោគខើញវិជ្ជមានជំងឺកូវីដនៅក្នុងភូមិសាស្រ្តផ្សាទួលកំពង់ស្ថិតនៅក្នុងរាជធានីភ្នំពេញបើយោងទៅតាមប្រភពអាយដឹងបកគលដែលបានរកឃើញវិជ្ជមានកូវីដគឺជាអ្នកលក់គ្រឿងដែកនៅតូបលេខ233និងតូបលេខ234ស្ថិតនៅក្នុងផ្សាទួលកំពង់អាស្រ័យដោយបានជំរាបជូនខាងលើនេះប្រសិនបើបងប្អូនបានទៅទីនោះ ឬក៏មានតម្លាក់តំណងជាមួយនឹងអ្នកជំងឺខាងលើចាប់ពីថ្ងៃទី19ដល់ថ្ងៃទី25ខែមីធុនាឆ្នាំ2021សូមដាក់ខ្លួនឲ្យនៅដាច់ដឡែកនិងយកចិត្តទុកដាក់តាមដានសុខភាពខ្លួនឯងរយៈពេល14ថ្ងៃដើម្បីរោគមេរោគ COVID ឬក៏ត្រូវធ្វើតេស្តបើខ្លួនឯងរយៈពេល14ថ្ងៃដើម្បីបើមើលឲ្យតាន់ហើយផ្ដល់ព័ត៌មានឲ្យស្បជ្រុងជ្រោយ ដើម្បីឈានទៅដល់នាការកាត់ផ្តាច់នៃប្រពោគចម្លងជំងឺ Covid ផងដែរបងប្អូនប្រជាប្រិយមិត្តប្រកាសជាបានជ្រាបឲ្យនេះក្នុងមួយរយៈពេលចុងក្រោយនេះករណីជំងឺ Covid នៅតែជារឿងមួយក្តៅកគប់ហើយករណីជំងឺ Covid នេះនៅតែជារឿងមួយຖືឲ្យមានការព្រួយបារម្ភខ្លាំងពីព្រោះថាជំងឺ Covid បានបណ្ដាលឲ្យមនុស្សបាត់បង់ជីវិតជាបន្តបន្តនៅលើពិភពលោកមិនថាតែនៅក្នុងប្រទេសកម្ពុជានោះទេហើយករណី Covid នេះគឺជារឿងចម្បងបំផុត ដែលរដ្ឋថាពិបាលទូទាំងពិភពលោកកំពុងតែយកចិត្តទុកដាក់និងកំពុងតែព្យាយាមគិតពិចារណានិងឈានទៅដល់នីកាកាត់ផ្តាច់នេះប្រពន្ធចំឡងប៉ុន្តែការកាត់ផ្តាច់ប្រពន្ធចំឡងទាំង lain អាស្រ័យទៅលើបងប្អូនប្រិយមិត្តជាអ្នកចូលរួមសហការដែរតែបើបងប្អូនមិនចូលរួមសហការនៅតែមានការជួបជុំនៅតែមានការផឹកស៊ីនៅតែមានការដលេងនៅតែមានករណីបើជួបជុំជាប្រយោលនឹងផ្ទាល់ គឺករណីឆ្លងនឹងនៅតែមានដដែលដូច្នោះបងប្អូនប្រិយមិត្តគួរតែចូលរួមហើយករណីចូលរួមនេះគឺជាការជួយឡើងអំពីសម្រាប់បងប្អូនម្នាក់ៗហើយបើមិនជាសហគមន៍យើងមិនឆ្លងកូវីដប្រទេសជាតិយើងនៅពេលដែលលុបបំបត្តិកូវីដបាននោះគឺជាឱកាសល្អសម្រាប់បងប្អូនបាទទាំងអស់រោគស៊ីទទួលធានបានធម្មតាហើយក៏ឡើងជួបហានិភ័យដូចពីមុនទៀតហើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹង ណប់ៃទទួលបាននូវព័ត៌មានថ្មីៗបន្តែមទៀតសូម Subscribe នឹង Like